ជា warming up ក៏ហើយលោកអញ្ចឹងកុំឲ្យមានរបួសកើតឡើងយើងធ្វើមិនឲ្យហូបឲ្យបានអល់តាប់អូខេកម្ពុជាសូសូមកទៅមិនទៅជួបនេះឡើយនេះខែមីងឡើយនេះអរត់